និយាយទៅពេលវេលាដើរលឿនណាបងប្អូនទាំងអស់គ្នាភ្លេចភ្លេចខ្លួនតិចទៀតដាច់ឆ្នាំបាត់លើហើយថ្ងៃស្អែកចូលទៅដល់ខែវិច្ឆិកាហើយខ្ញុំជឿថាមកដល់ពេលនេះប្រហែលជាមានបងប្អូនមួយចំនួនអាចនឹងរៀងមានអារម្មណ៍មួយថាស្ដាយក្រោយជាមួយនឹងពេលវេលាកន្លងមកយើងនៅតែមានអារម្មណ៍ថាយើងធ្វើអត់ទាន់បានល្អយើងធ្វើអត់ទាន់អស់ពីលទ្ធភាពឬក៏មានរឿងខ្លះទៀតយើងពិតជាធ្វេសប្រហែសហើយគិតថាវាអត់អីមួយថ្ងៃហើយមួយថ្ងៃទៀតចាំចេះចាំចុះមកដល់ពេលឥឡូវគឺអត់ទាន់បានចាប់ផ្ដើមធ្វើតតែសោះហើយក៏ចិត្តដល់ពេលដាច់ឆ្នាំទៀតអញ្ចឹងទៅដូចរៀងស្ដាយក្រោយហើយចេះតែចង់បន្ទោសខ្លួនឯងវីដេអូនេះចង់ផ្ដល់ជាសារលើកទឹកចិត្តទៅកាន់បងប្អូនទាំងអស់គ្នាដែលកំពុងតែមានអារម្មណ៍ថាស្ដាយក្រោយអឺជំនួសឲ្យការដែលយើងអង្គុយកាត់ទុកជាមួយពេលវេលាដែលកន្លងផុតមកហើយយើងអត់អាចទៅកែប្រែអីបានខ្ញុំចង់បងប្អូនទាំងអស់គ្នាអង្គុយចុះចំណាយពេលនៅជាមួយខ្លួនឯងហើយជជែកជាមួយខ្លួនឯងត្រឡប់ទៅមើលអតីតកាលដែលបានកន្លងផុតមកថាតើយើងបានបង្កើតកំហុសខុសឆ្គងឲ្យគេខ្លះយើងរៀនសូត្រពីកំហុសខុសឆ្គងរបស់យើងហើយធ្វើយ៉ាងណាត្រៀមខ្លួនសម្រាប់ឆ្នាំថ្មីនឹងអត់បង្កើតកំហុសដដែលដដែលហើយចាប់ផ្ដើមគិតគូរពីគោលដៅសម្រាប់ឆ្នាំថ្មីនឹងពីឥឡូវទៅព្រោះបើសិនជាបងប្អូនទាំងគ្នានៅតែមានអារម្មណ៍ថាស្ដាយក្រោយហើយអង្គុយកាត់ទុកគឺយើងអត់បានរៀនសូត្រពីកំហុសខុសឆ្គងរបស់ខ្លួនឯងហើយភ្លេចភ្លេចខ្លួនចូលដល់ឆ្នាំថ្មីយើងអត់បានត្រៀមអីទៀតអញ្ចឹងអាកំហុសខុសឆ្គងហ្នឹងវានឹងអឺត្រឡប់មកកើតឡើងម្ដងទៀតនៅឆ្នាំថ្មីទៀតបងប្អូនទាំងគ្នាអញ្ចឹងចង់ឲ្យយើងរៀនសូត្រពីកំហុសខុសឆ្គងរបស់ខ្លួនឯងហើយប្រយ័ត្នប្រយែងកុំឲ្យវាកើតឡើងនៅក្នុងឆ្នាំថ្មីហើយរៀបចំមើលមើលថាតើយើងចង់ធ្វើអីយើងគួរតែអភិវឌ្ឍខ្លួនឯងត្រង់ចំណុចណាដើម្បីត្រៀមខ្លួនសម្រាប់ឆ្នាំថ្មីឆ្នាំ2026នៅខាងមុខនេះអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាម្ដងទៀតសម្រាប់ការទស្សនាវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយ។